皆さんこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះពួកយើងទៅសិក្សាអក្សរ漢字ចំនួន5ទៀតនិងរបៀបសរសេរអក្សររបស់វាឲ្យបានត្រឹមត្រូវបើអ្នកទាំងអស់គ្នាចូលចិត្តមេរៀននេះសូមកុំភ្លេចជួយចុច like ហើយនិង subscribe channel របស់ខ្ញុំផងでは早速始めましょうទៅចាប់ផ្ដើមទាំងអស់គ្នាអក្សរទី1គឺហុងមានន័យថាសៀវភៅសូមមើលរបៀបសរសេរអក្សរហុងអក្សរមួយនេះគឺយូមីរបស់វាយើងអានថាម៉ូតូឧទាហរណ៍យ៉ាម៉ាម៉ូតូមានន័យថាជាឈ្មោះរបស់ជនជាតិជប៉ុនកន្លែងនេះដោយសារតែជាឈ្មោះរបស់ជប៉ុនអញ្ចឹងយើងអត់អានថាហុងទេយើងអានថាម៉ូតូចំពោះអ៊ុនយូមីយើងអានថាហុងឧទាហរណ៍ហុងអូយូមមានន័យថាអានសៀវភៅឧទាហរណ៍មួយទៀតគឺហុនជីហ្សមានន័យថាថ្ងៃនេះកន្លែងនេះអក្សរហុងនឹងគឺយើងអានថាហុងដោយសារតែវាមានអក្សរ漢字2ចឹងយើងអានតាមអ៊ុនយូមីអក្សរ漢字បន្ទាប់គឺហាំងមានន័យថាពាក់កណ្ដាលសូមមើលរបៀបសរសេរអក្សរហាំងអក្សរមួយនេះគឺយូមីរបស់វាគឺអត់មានទេចំពោះអ៊ុនយូមីរបស់វាយើងអានថាហាំងឧទាហរណ៍リンゴを半分に切るមានន័យថាកាត់ផ្លែប៉ោមជាពាក់កណ្ដាលដោយសារតែអក្សរនេះគឺមានការអានតែមួយទេគឺហាំងអញ្ចឹងហើយយើងឃើញអក្សរនឹងពេលណាក៏យើងអានថាហាំងដែរអក្សរ漢字បន្ទាប់គឺហ្វឺនមានន័យថានាទីសូមមើលរបៀបសរសេរអក្សរហ្វឺនគុនយូមីរបស់អក្សរនេះយើងអានថាវ៉ាឧទាហរណ៍わかりますかមានន័យថាយល់អត់កន្លែងនេះអក្សរហ្វឺននឹងគឺនៅចិត្តអក្សរហីរ៉ាហ្គាណាអញ្ចឹងហើយយើងអានតាមគុនយូមីឧទាហរណ៍មួយទៀត2つのグループに分けてくださいសូមចែកចេញជា2ក្រុមកន្លែងនេះដូចគ្នាដែរដោយសារតែអក្សរហ្វឺននឹងនៅចិត្តអក្សរហីរ៉ាហ្គាណាអញ្ចឹងយើងអានតាមគុនយូមីចំពោះអ៊ុនយូមីរបស់អក្សរនេះយើងអានបាន3គឺហ្វឺនប៊ឺនភឺនឧទាហរណ៍5分មានន័យថា5នាទីឧទាហរណ៍មួយទៀត10分មានន័យថា6នាទីឧទាហរណ៍មួយទៀត半分មានន័យថាពាក់កណ្ដាលយើងឃើញកន្លែងឧទាហរណ៍ទាំង3នេះគឺអក្សរហ្វឺននឹងអានបាន3សំឡេងអត់អានថាហ្វឺនទេគឺយើងអានខុសៗគ្នាទៅតាមអក្សរអញ្ចឹងកន្លែងនេះយើងត្រូវចាំករណីពិសេសបែបហ្នឹងអក្សរ漢字បន្ទាប់គឺឈីការ៉ាមានន័យថាកម្លាំងសូមមើលវិស័យអក្សរឈីការ៉ាគុនយូមីរបស់អក្សរ漢字នេះយើងអានថាឈីការ៉ាឧទាហរណ៍ឈីការ៉ាអូដាសមានន័យថាបញ្ចេញកម្លាំងកន្លែងនេះដោយសារតែអក្សរឈីការ៉ានឹងនៅតែឯងអញ្ចឹងយើងអានតាមគុនយូមីចំពោះអ៊ុនយូមីយើងអានថាយូគឺនិងរីគីឧទាហរណ៍体力が衰えるមានន័យថាកម្លាំងរាងកាយចុះខ្សោយកន្លែងនេះអក្សរឈីការ៉ានឹងគឺនៅចិត្តអក្សរ漢字មួយទៀតអញ្ចឹងយើងអានតាមអ៊ុនយូមីឧទាហរណ៍មួយទៀតរីគីងកាគឺមានន័យថាឌីណាមិកវិទ្យាអញ្ចឹងចំពោះពាក្យនឹងមួយគឺយើងអានករណីពិសេសយើងអានថារីគីយើងអានថាយូគឺងកាគឺទេអក្សរ漢字ចុងក្រោយគឺណានីមានន័យថាអ្វីសូមមើលរបៀបសរសេរអក្សរណានីគុនយូមីរបស់អក្សរនេះយើងអានថាណានីឬក៏ណាន់ឧទាហរណ៍ណានីមានន័យថាអីគេនៅពេលដែលយើងឃើញអក្សរមួយនេះនៅតែឯងយើងអានថាណានីឧទាហរណ៍មួយទៀតអាណាតាវ៉ាណានីជីនដេស្កាតើអ្នកគឺជាជនជាតិអ្វីកន្លែងនេះគឺជាករណីពិសេសយើងត្រូវអានថាណានីជីនយើងអត់អានថាណានីនទេឧទាហរណ៍មួយទៀត全部何人ですかតើមនុស្សទាំងអស់មានប្រមាណអ្នកកន្លែងនេះយើងអានថាណានីនយើងអានថាណានីជីនទេទោះបីជាអក្សរ漢字ដូចគ្នាក៏ដោយ
មានន័យថាវាមានអក្សរកាន់ជីដូចគ្នាប៉ុន្តែនៅពេលដែលយើងអានខុសគ្នាគឺអត្ថន័យគឺខុសគ្នាបើយើងអានថា Nanijin មានន័យថាជនជាតិអ្វីបើយើងអានថា Nanin មានន័យថាប៉ុន្មានអ្នកចំពោះ Onyomi អក្សរមួយនេះគឺអត់មានទេចឹងហើយឲ្យតែអក្សរណាដែលយើងមានការអានតែមួយប្រភេទអញ្ចឹងវារៀងស្រួលចាំជាងអក្សរដែលមានការអានពីរប្រភេទនោះ Ikaga deshita ka យ៉ាងម៉េចហើយអ្នកទាំងអស់គ្នាចំពោះមេរៀនថ្ងៃនេះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងតាមទាន់ពីរបៀបអានអក្សរកាន់ជីទាំង5នេះហើយនឹងរបៀបសរសេរបានត្រឹមត្រូវផងដែរព្រោះនៅពេលដែលយើងសរសេរអក្សរកាន់ជីឲ្យបានត្រឹមត្រូវតាមគំនូសយើងនឹងឆាប់ចាំអក្សរនោះបានកាន់តែលឿនហើយអ្វីដែលសំខាន់នោះគឺត្រូវរៀនសរសេរឲ្យបានច្រើនដងព្រោះថាបើយើងសរសេរម្ដងពីរដងហើយយើងអត់ចាំនឹងគឺរឿងធម្មតាព្រោះថាអក្សរកាន់ជីត្រូវសរសេរច្រើនដងដើម្បីចាំបើអ្នកទាំងអស់គ្នាមានចម្ងល់ទាក់ទងទៅនឹងមេរៀននេះកុំភ្លេចសរសេរ comment នៅខាងក្រោមហើយខ្ញុំនឹងឆ្លើយតបទៅ comment អ្នកទាំងអស់គ្នាមេរៀនថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូវគ្គក្រោយទៀត Bye